តាំងពីពណ៌សម្រាប់អ៊ំតូបថ្ងៃខាងមុខបងស្បែកជើងឡើងឡើង1គូ5000 1គូ5000ក្រុមម៉ូតស្បែកជើងឡើងឡើង1គូ5000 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 1គូ5000ក្រុមម៉ូតបាយជើងឡើងឡើងលោកគ្រូតាមតាមលោកគ្រូតាមតាមព្រះអង្គបាយជើងឡើងឡើងលោកគ្រូតាមតាមលោកគ្រូតាមតាមព្រះអង្គបាយជើងឡើងឡើងលោកគ្រូតាមតាមលោកគ្រូតាមតាមព្រះអង